គេហៅថាកប៉ាល់ auction line auction cruise line កប៉ាល់សំខាន់មែនទែនអានេះធនទូចទេធនតូចទេបាទធនធំមកទៀតខ្ពស់ស្វាយគេនោះខ្ពស់ថាចង់ខ្ពស់ថាគេហ្នឹងហ្នឹងមែនទេ Everything you know is in your mind សម្រាប់សថៃសថៃដល់លេងហ្នឹងសម្រាប់ខ្មែរយើងក្រណាតងនៅប៉ារ៉ាស៊ីចូលប្រហែល 10,000 ចូលត្រឹមប្រហែល 10,000 ដែរគឺចូលដើរកន្លះខែ3ខែសារៀងព្រឹកពេលរៀងព្រឹកទៅវាថ្ងៃអត់ไปดูป่ะตุ๊กไปสินะបានទាំងលុយហ្នឹងពូស្ថិតស្ថិតខ្មែរអត់មានលុយកាត់វិនិយោគទៅលើកប៉ាល់ទិញខ្យល់ល្អនៅខាងកើតនេះគឺវិនិយោគខ្លាំងធំលឿនប៉ានេះតាមមើលដូចធនតូចគេក៏មុនមុនហ្នឹងធំពូពូជាងហ្នឹងអាហ្នឹងខ្នាតមធ្យមខ្នាតទូចជាងគេតែណាឌីឌីឌូកាប់តែណាគ្រូស្លាញ់ងញអបឺបឺគូតតតអានេះគឺកប៉ាល់ទូយអានេះទូយជប់ឡើងគេសម្រាប់អាហារពេលល្ងាចហ្នឹងហើយលើកំពង់ផែហ្នឹងវាចូល5 6គីឡូហើយបើយើងប្រៀបធៀបទៅខាងខាងខ្មែរយើងផែយើងប្រហែល100ម៉ែត្រហ្នឹងក្បាច់នេះប្រៀបធៀបគេមិនបាច់ទេផែគេមិនមានតែមួយលោកម្ចាស់ច្រើនណាច្រើនណាស់ដេបដេបណាដេបអាមូលមូលនោះគឺសញ្ញាអ៊ីនធឺណិតអង់តែណាចាប់ពីកាយលបជាមួយយប់ខ្ញុំនឹងថតវីដេអូយប់ឲ្យមើល